អតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិបច្ចុប្បន្នលោកសំរងស៊ីលើកឡើងថាគោលការណ៍ប្រជាធិបតេយ្យសកលត្រូវតែមានលក្ខណៈរួមមួយដែលខុសពីរបបដឹកនាំរបស់លោករដ្ឋមន្ត្រីហ៊ុនសែនដោយសពថ្ងៃនេះលទ្ធិប្រជាធិបតេយ្យដូចជាការគោរពសិទ្ធិមនុស្សគឺជាគោលការណ៍ដែលមានលក្ខណៈជាសកលគឺមិនមែនប្រែប្រួលតាមដែលយើងបកស្រាយប្រែប្រួលពីប្រទេសមួយទៅប្រទេសមួយទេមិនមែនអញ្ចឹងទេគឺមនុស្សម្នាក់ម្នាក់គ្រប់រូបទោះជារស់នៅសម័យណាក៏ដោយនៅក្នុងប្រទេសណាក៏ដោយទ្វីបណាក៏ដោយគឺយើងជាមនុស្សដូចគ្នាគឺមនុស្សម្នាក់ម្នាក់ត្រូវមានភាពថ្លៃថ្នូរដូចគ្នាពីព្រោះមនុស្សម្នាក់ម្នាក់ចេះឈឺចាប់ដូចគ្នាមនុស្សម្នាក់ម្នាក់ចេះស្រឡាញ់សេរីភាពដូចគ្នាមនុស្សម្នាក់ម្នាក់ស្រឡាញ់យុត្តិធម៌ដូចគ្នាឈាមយើងក្រហមដូចគ្នាហើយបើគេវាយយើងយើងឈឺដូចគ្នាយើងស្លាប់ទៅវិញដូចគ្នាយើងស្រឡាញ់អំពើល្អដូចគ្នាមនុស្សគឺដូចគ្នាទាំងអស់មិនមែនខុសគ្នាដោយសារពណ៌សម្បុរបន្តិចបន្តួចសាសនាជាតិសាសន៍មិនមែនសំខាន់ទេអ្វីដែលសំខាន់គឺលក្ខណៈរបស់យើងជាមនុស្សជាមនុស្សដែលត្រូវតែមានសិទ្ធិដូចគ្នាទាំងអស់ទោះជាយើងរស់នៅទីណាក៏ដោយបាទលោកសំរងស៊ីបញ្ជាក់បន្ថែមទៀតថារបបលោកហ៊ុនសែនបានបំផ្លាញគោលការណ៍ប្រជាធិបតេយ្យទាំងស្រុងរួចទៅហើយហើយបែរជាមកបកស្រាយបិទបាំងការពិតថាគេមិនត្រូវប្រៀបប្រដូចប្រជាធិបតេយ្យនៅកម្ពុជាដូចទៅនឹងប្រជាធិបតេយ្យនៅឯប្រទេសលោកសេរីនោះទៅវិញច្បាប់ដែលគេយកមកប្រើនៅប្រទេសកម្ពុជាគឺជាច្បាប់ព្រៃគឺជាច្បាប់ដែលស្ថិតនៅលើតែបបោមាត់របស់គេគឺច្បាប់ដែលការពារផលប្រយោជន៍របស់ពួកគេអ្នកកាន់អំណាចសពថ្ងៃក្រុមគ្រួសារគេបាក់ពួកគេតាមនិយមន័យធម្មតាច្បាប់ដែលរៀបចំឡើងតាមបែបបទប្រជាធិបតេយ្យគឺការពារផលប្រយោជន៍សាធារណៈផលប្រយោជន៍រួមផលប្រយោជន៍ប្រជារាស្ត្រទាំងមូលនឹងឲ្យគេហៅថាច្បាប់ប្រជាធិបតេយ្យមួយច្បាប់ដូចនៅប្រទេសកម្ពុជាសពថ្ងៃត្រង់តែការពារក្រុមគ្រួសារបាក់ពួកនឹងជនផ្ដាច់ការនៅប្រទេសកម្ពុជាមិនមែនហៅថាច្បាប់ប្រជាធិបតេយ្យទេហៅថាច្បាប់ព្រៃបាទអញ្ចឹងកុំឲ្យតម្លៃទៅច្បាប់ព្រៃយើងត្រូវតែទៀមទាឲ្យមានលទ្ធិប្រជាធិបតេយ្យដែលក្នុងប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យនីមួយៗគេរៀបចំឲ្យមានច្បាប់ដែលការពារផលប្រយោជន៍សាធារណៈបាទទោះជាយ៉ាងនេះក្តីមន្ត្រីនាំពាក្យគណៈបកកាន់អំណាចឯណោះវិញគឺលោកសុកអេសាននៅតែការពារជំហររបបលោកហ៊ុនសែនក្នុងការបកស្រាយថាប្រទេសកម្ពុជាមានប្រជាធិបតេយ្យពេញលេញតាមបែបកម្ពុជាបើទោះជារងការរិះគន់ពីមតិជាតិនិងអន្តរជាតិយ៉ាងខ្លាំងយ៉ាងណាក្តីឥឡូវជាឧទាហរណ៍សាមញ្ញដើម្បីឲ្យប្រជាជនស្ដាប់ចម្លងមួយឆ្នាំនឹងហូប5អ្នកអត់ឆ្ងាញ់ដូចគ្នាទេអ្នកខ្លះតោសាបអ្នកខ្លះតោប្រៃអ្នកខ្លះតោជូអ្នកខ្លះតោហិលអញ្ចឹងណាយើងអាមេរិកចាំងហូប hamburger គាត់គាត់ឆ្ងាញ់បកគាត់តែខ្មែរទៅហូបទៅខ្មែរតិចណាស់តែឆ្ងាញ់ hamburger តែមកខ្មែរនៅជប់ខ្មែរដូចមិនចូលចិត្តហូបប្រហែលទេអញ្ចឹងបានបើកសាំង hamburger ហ្នឹងបានតែផ្នែកនេះមិនចាស់ចាស់អត់ត្រូវការ hamburger ទេវាអញ្ចឹងអាហ្នឹងហើយគេហៅថាប្រតិកម្មបៃសេរីពហុបកឬពហុមតិពហុយល់ឃើញទៅយុគពហុនិយាយគឺពុកគ្នាពុកគ្នារបស់តែមួយទេក៏និយាយអត់ត្រូវគ្នាបាទតាមគោលការណ៍ប្រជាធិបតេយ្យគឺគេយកប្រជាពលរដ្ឋជាធំក៏ប៉ុន្តែការរំលាយគណៈបក្សសង្គ្រោះជាតិដែលមានពលរដ្ឋគ្រប់គ្រងរហូតដល់ទៅជាង3លាននាក់នេះគឺរបបលោកហ៊ុនសែនរងការរិះគន់ថាបានរំលោភគោលការណ៍ប្រជាធិបតេយ្យនៃអំណាចពលរដ្ឋជាធំនេះយ៉ាងដំណំរួចទៅហើយនៅក្នុងរបបប្រជាធិបតេយ្យស្ថាប័នធំធំទាំង3រួមមានអង្គនីតិបញ្ញត្តិអង្គនីតិប្រតិបត្តិនិងតុលាការត្រូវតែឯករាជ្យដាច់ពីគ្នាក៏ប៉ុន្តែរបបលោកហ៊ុនសែនក៏រងការរិះគន់យ៉ាងចាស់ដៃដែរថាជាអ្នកធ្វើឲ្យស្ថាប័នទាំងនេះស្ថិតក្រោមឥទ្ធិពលរបស់បកកាន់អំណាចរបស់លោកទាំងស្រុងតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេតើហេតុអ្វីបានជាលោកអ្នកទៅបោះឆ្នោតឬមិនទៅបោះឆ្នោតសូមលោកអ្នកនាងថតជាវីដេអូ selfie ដោយឆ្លើយសំណួរទាំងពីរនេះរួចផ្ញើវីដេអូ selfie នេះមកកាន់ទំព័រ Facebook Azisery
ដើម្បីផ្ញើវីដេអូ selfie នេះមកកាន់អាស៊ីសេរីសូមលោកអ្នកនាងវាយពាក្យ RFA ខ្មែរក្នុងប្រអប់ស្វែងរករបស់ Facebook App ចុចលើប៊ូតុង Send Messenger ដើម្បីផ្ញើជាវីដេអូសូមលោកអ្នកនាងចុចប៊ូតុងនេះជ្រើសរើសវីដេអូដែលលោកអ្នកចង់ផ្ញើមកឲ្យអាស៊ីសេរីដើម្បីសុវត្ថិភាពរបស់លោកអ្នកនាងយើងខ្ញុំនឹងមិនបង្ហាញរូបរបស់លោកអ្នកនាងឡើយបើសិនជាលោកអ្នកមិនចង់បង្ហាញបាទលោកអ្នកនាងជាទីមេត្រីដោយការគ្រងទុកប្រសិទ្ធិនៃរបបលោកហ៊ុនសែនបានអនុម័តជាផ្លូវការរួចទៅហើយដោយឥតកែប្រែលើរាល់ខ្លឹមសារទាំងអស់នៃច្បាប់ថ្មីស្ដីពីសញ្ជាតិសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលនៃការបន្តសម័យប្រជុំលើកទី1នីតិកាលទី4របស់ព្រឹទ្ធសភានៅថ្ងៃទី11ខែមិថុនានេះឲ្យដឹងថាអង្គប្រជុំព្រឹទ្ធសភាបានឯកភាពទាំងស្រុងលើខ្លឹមសារទាំងមូលនៃច្បាប់នេះឥតកែប្រែដោយសម្លេង59សម្លេងនៃចំនួនសមាជិកព្រឹទ្ធសភាសរុប62រូបបន្ទាប់ពីព្រឹទ្ធសភាអនុម័តច្បាប់ស្តីពីសញ្ជាតិនេះរួចហើយច្បាប់នេះនឹងត្រូវបញ្ជូនទៅឲ្យក្រុមប្រឹក្សាធម្មនុញ្ញដើម្បីពិនិត្យមើលអំពីធម្មនុញ្ញភាពនឹងដាក់ថ្វាយអង្គព្រះមហាក្សត្រឡាយប្រហោះលេខាឲ្យប្រើប្រាស់ជាផ្លូវការអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់អាស៊ីសេរីថាច្បាប់ថ្មីស្ដីពីសញ្ជាតិនេះធ្វើឡើងដោយមានការយកចិត្តទុកដាក់ពីភាសាល្អអន់និងមានការទទួលខុសត្រូវខ្ពស់ហើយមិនមែនជាលក្ខណៈបំបែកបំបាក់ជាតិដោយតាមការរិះគន់នោះទេយើងខ្ញុំឃើញដើម្បីធ្វើម៉េចធានាឯករាជ្យអធិបតេយ្យភាពនិងបូរណភាពទឹកដីកម្ពុជាបាទបើគ្មានការទទួលខុសត្រូវមកទេមិនមែន30ឆ្នាំយើងគង់វងទឹកដីនៅសល់ប៉ុណ្ណឹងដូចទៅពីមុនមកទេតែមិនសល់ទុកដោយទុកករណីព្រះបាទសម្ដេចព្រះនរោត្តមសីហនុបានយើងរក្សាទុកក្នុងរង្វង់181.035គីឡូម៉ែត្រការ៉េបាទហើយដោយសារតែយកចិត្តទុកដាក់ខ្លាចបាត់បង់នឹងហើយបានយើងធ្វើការបោះបង្គោលព្រំដែនខណ្ឌជាមារវាងប្រទេសយើងជាមួយប្រទេសជិតខាងបាទច្បាប់ថ្មីស្តីពីសញ្ជាតិនេះមាន10ជំពូកនិងចែកចេញជា38មាត្រាច្បាប់នេះមានគោលដៅដើម្បីកំណត់នូវសិទ្ធិទទួលបាននិងសិទ្ធិលះបង់សញ្ជាតិខ្មែរសិទ្ធិទទួលបានសញ្ជាតិខ្មែរនេះរួមមានការទទួលបានសញ្ជាតិខ្មែរពីកំណើតដោយការស្មុំកូនពេញលិញដោយចំណងអាពាហ៍ពិពាហ៍និងដោយសញ្ជាតិតុបនីយកម្មច្បាប់ថ្មីស្តីពីសញ្ជាតិនេះរងការរិះគន់ថាធ្វើឡើងដោយពុំមានការពិគ្រោះយោបល់ឲ្យបានទូលំទូលាយជាមួយនឹងប្រជាពលរដ្ឋនិងអង្គការសង្គមស៊ីវិលព្រមទាំងហាក់ដូចជាមានលក្ខណៈជាការសម្ងាត់ហើយថាអាចនឹងក្លាយជាគ្រោះមហន្តរាយថ្មីមួយទៀតសម្រាប់អនាគតកម្ពុជាស្របពេលដែលរបបលោកហ៊ុនសែនប្រញាប់ប្រញាល់ឲ្យព្យាយាមអនុម័តច្បាប់នេះឲ្យចប់សព្វគ្រប់នៅមុនការបោះឆ្នោតជាតិនាថ្ងៃទី29ខែកក្កដាខាងមុខនេះក្រុមអ្នកខ្លាំមើលស្ថានភាពបច្ចុប្បន្នកម្ពុជារិះគន់ធ្ងន់ធ្ងរថាច្បាប់ថ្មីស្តីពីសញ្ជាតិនេះមានលក្ខណៈធូររលុងហើយជាការបើកផ្លូវឲ្យជនអន្តោប្រវេសន៍ដែលកំពុងតែរស់នៅកម្ពុជាក្លាយជាពលរដ្ឋខ្មែរស្របច្បាប់ជាមួយគ្នានេះពួកគេថាច្បាប់នេះក៏ផ្ដល់សិទ្ធិអំណាចខ្លាំងលើសលប់ទៅឲ្យនាយករដ្ឋមន្ត្រីលោកហ៊ុនសែនពាក់ព័ន្ធទៅនឹងការផ្ដល់សញ្ជាតិឲ្យជនបរទេសនេះតើលោកអ្នកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេ?បាទនាងខ្ញុំមានឱកាសចូលរួមបោះឆ្នោតនៅថ្ងៃទី29ខែកក្កដា2018ខាងមុខនេះ។នាងខ្ញុំមិនទៅចូលរួមក្នុងការបោះឆ្នោតរបៀបបាយលុកបាយលោជាដាច់ខាត។ជាងនេះទៅទៀតបើស្វាមីនាងខ្ញុំគាត់នៅមានជីវិតក៏គាត់មិនពេញចិត្តហើយក៏គាត់មិនទៅចូលរួមបោះឆ្នោតដែរ។តើហេតុអ្វីបានជាលោកអ្នកមិនទៅបោះឆ្នោតជើងជាប្រជាពលរដ្ឋដែលមានឈាមជ័រជាខ្មែរដែលជាម្ចាស់ប្រទេសនិងក៏ជាម្ចាស់ឆ្នោតយើងមានសិទ្ធិក្នុងការសម្រេចចិត្តចា៎បាទលោកអ្នកនាងជាទីមេត្រីជំវិញព័ត៌មានពាក់ព័ន្ធទៅនឹងការបោះឆ្នោតនេះដែរសហគមន៍ខ្មែរនៅអូស្ត្រាលីកំពុងតែប្រមូលស្នាមមេដៃដើម្បីដាក់ញត្តិទៅស្ថានទូតជប៉ុនប្រចាំនៅប្រទេសនេះឲ្យប្រាប់ទៅរដ្ឋាភិបាលជប៉ុនឈប់គាំទ្ររបបលោកហ៊ុនសែនជាពិសេសដកការគាំទ្រការបោះឆ្នោតឆ្នាំ2018នៅថ្ងៃទី29ខែកក្កដាខាងមុខនេះ
តំណាងរាជអូស្ត្រាលីដើមកំណើតខ្មែរលោកហុងលឹមដែលដូចផ្ដើមការដាក់ញត្តិនេះឲ្យដឹងថាតំណាងពលរដ្ឋចំនួន13រូបនៅតាមរដ្ឋផ្សេងផ្សេងនឹងយកញត្តិនោះដាក់ទៅស្ថានទូតជប៉ុនប្រចាំនៅទីក្រុងកង់បេរ៉ានៅថ្ងៃទី12ខែមិថុនាស្អែកនេះលោកថាការដាក់ញត្តិនេះគឺសហគមន៍ខ្មែរនៅអូស្ត្រាលីចង់បានការគ្រប់គ្រងពីរដ្ឋាភិបាលជប៉ុនដោយស្នើឲ្យជប៉ុនបញ្ឈប់ការគ្រប់គ្រងលើរបបលោកហ៊ុនសែនតទៅទៀតលោកយល់ថាជប៉ុននៅតែមានទួលនីតិសំខាន់ដូច្នេះកង្វល់របស់សហគមន៍នឹងត្រូវបញ្ជូនទៅតាមរយៈស្ថានទូតជប៉ុនដើម្បីឲ្យបានដល់រដ្ឋមន្ត្រីការបរទេសជប៉ុននិងរដ្ឋាភិបាលជប៉ុនសហគមន៍ខ្មែរនៅប្រទេសអូស្ត្រាលីសង្ឃឹមថាការដាក់ញត្តិនេះនឹងទទួលបានចម្លើយវិជ្ជមានពីរដ្ឋាភិបាលជប៉ុនក៏ប៉ុន្តែអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចនិយាយចំអកថាការទៀមទាគឺគ្មានប្រយោជន៍អ្វីនោះទេហើយថាការទៀមទានេះក៏មិនប៉ះពាល់ដល់ការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាដោយការគ្រោងទុកនោះដែរពលរដ្ឋនៅប្រទេសមួយចំនួនមានទាំងសហរដ្ឋអាមេរិកបារាំងប្រទេសកូរ៉េខាងត្បូងជាដើមបានធ្វើបាតកម្មទៀមទានៅមុខស្ថានទូតជប៉ុនប្រចាំប្រទេសរបស់ខ្លួនរៀងៗខ្លួនដោយស្នើឲ្យប្រទេសជប៉ុនឈប់គ្រប់គ្រងរបបលោកហ៊ុនសែនហើយជាពិសេសនោះឈប់គ្រប់គ្រងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានោះដោយពួកគេចោទប្រកាន់ថាការបោះឆ្នោតនោះគឺជាការបោះឆ្នោតបែបក្លែងក្លាយសហគមន៍ខ្មែរនៅក្រៅប្រទេសអំពាវនាវឲ្យសហគមន៍ខ្មែរផ្សេងៗទៀតដែលមិនទាន់បានធ្វើការទៀមទានាំគ្នាទៀមទាឲ្យប្រទេសជប៉ុនឈប់គ្រប់គ្រងរបបលោកហ៊ុនសែនហើយឈប់គ្រប់គ្រងការបោះឆ្នោតនៅកម្ពុជានោះបាទលោកអ្នកនាងជាទីមេត្រីអាជ្ញាធរខេត្តស្ទឹងត្រែងបានធ្វើយុទ្ធនាការចែកអំណោយមុនពេលបោះឆ្នោតដល់ពលរដ្ឋរាប់ពាន់គ្រួសារនៅឯស្រុកសេសាននិងស្រុកសៀមបូកាលពីថ្ងៃទី10ខែមិថុនាពលរដ្ឋមួយចំនួនរស់នៅស្រុកទាំងពីរចាត់ទុកការចែកអំណោយរបស់អាជ្ញាធរខេត្តនេះថាជាទម្លាប់របស់គណៈបកប្រជាជនកម្ពុជាដែលមានច្រើនអាណត្តិមកដូច្នេះហើយនៅក្នុងការធ្វើយុទ្ធនាការនេះអភិបាលខេត្តបានថ្លែងសារនយោបាយច្រើនម៉ោងដោយនិយាយពីចំណុចល្អៗរបស់គណៈបកកណ្ដាលអំណាចនិងបានអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាពលរដ្ឋរស់នៅឃុំស្រែក្រសាំងថ្លែងនៅក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះឲ្យដឹងនៅថ្ងៃទី11ខែមិថុនានេះថាលោកបានទទួលអំណោយសរងមួយដែលបានសរសេរថាជាអំណោយរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកអះអាងថានៅឃុំស្រែក្រសាំងមានបញ្ហាប្រឈមច្រើនដូចជាបាត់ល្មើសព្រៃឈើអំពើពុករលួយជាប្រព័ន្ធនិងអាជ្ញាធរប្រកាន់បកពួកនិយមហើយដែលរបបលោកហ៊ុនសែនគ្មានសមត្ថភាពដោះស្រាយនោះទេអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាឯណោះវិញគឺលោកអេសាសុកអេសានមានប្រសាសន៍ថាការចាយអំណោយដែលជាថវិការបស់រដ្ឋាភិបាលមិនមានការខុសឆ្គងអ្វីនោះទេហើយក៏មិនប៉ះពាល់ដល់ពេលវេលានៃយុទ្ធនាការឃោសនារបស់ឆ្នោតនោះដែរខ្ញុំយល់ថាបរិរដ្ឋបើបាទបើរាជរដ្ឋាភិបាលលោកទៅចែកក្នុងនាមរាជរដ្ឋាភិបាលគឺជាថវិការបស់រដ្ឋហើយបើចែកក្នុងនាមគណៈបកអានឹងគឺថវិការបស់គណៈបកគេអត់ដែលយកថវិការគណៈបកទៅចែកជាពលរដ្ឋទូទៅទេតែបើថវិការបស់រដ្ឋអានឹងយើងចែកជាពលរដ្ឋគ្រប់ទូទៅឲ្យតែមានមេការនយោបាយអីទៅចែកដែរដែលស្មើភាពគ្នាណាដែរមិនប៉ះពាល់ដល់ពលរដ្ឋនិយមជំនាញការឃោសនារបស់ឆ្នោតទេមកប៉ុន្តែប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូយល់ថាការចែកអំណោយមុនពេលបោះឆ្នោតរបស់គណៈបកកណ្ដាលអំណាចបែបនេះគឺជាសារបង្ហាញពីភាពអសមត្ថភាពរបស់ថ្នាក់ដឹកនាំរបស់លោកហ៊ុនសែនដែលលោកចាត់ទុកថាយុទ្ធនាការនេះថាលែងមានប្រសិទ្ធភាពតទៅទៀតហើយជាមូលឃើញថាការចែកអំណោយនេះគឺប្រទេសដែលមានការជឿនលឿនវាជារឿងមួយដែលហួសសម័យខ្លាំងអញ្ចឹងតែបើសិនជាយើងបកមកមានការចែករង្វាន់ឬក៏ការចែកអំណោយនេះវាជាបញ្ជាក់ថាប្រទេសកម្ពុជាកំពុងតែដើរថយក្រោយពួកអីព្រោះបើសិនជាមេដឹកនាំល្អរដ្ឋាភិបាលល្អគាត់អត់ចែកអំណោយទេគាត់ប្រកាសក្នុងយោបល់ឬមួយក៏ប្រកាសការងារវិជ្ជាប្រដ្ឋបានធ្វើឲ្យគាត់អាចចិញ្ចឹមខ្លួនឯងបានណានឹងខុសពីសម្លីបញ្ជូនក៏បានដឹងឡើងថាប្រទេសណាក៏ដោយតែនៅតែចែកអំណោយមានការរដ្ឋាភិបាលនៅតែអសមត្ថភាពមានន័យថាអសមត្ថភាពអីគឺអសមត្ថភាពនៅក្នុងការជាតិនការការងារវិជ្ជាប្រដ្ឋមានសេដ្ឋកិច្ចទូទៅអញ្ចឹងណាបើការពិបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4អាជ្ញាធរមកពីខាងគណៈបកប្រជាជនកម្ពុជាបានចោះចាយអំណោយថវិកាដល់ប្រជាពលរដ្ឋគ្រប់ស្រុកនៅក្នុងខេត្តស្ទឹងត្រែងដើម្បីទិញសัญลักษณ์ឆ្នោតហើយសន្យាការអភិវឌ្ឍផ្លូវថ្នល់ស្ពានសាលារៀននិងសេវាសាធារណៈជាដើមបាទលោកនាងជាទីមេត្រីលោកនាងកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហគមន៍ឡពីងនៅឯខេត្តកំពង់ឆ្នាំងឯណោះដែលមានចំនួនដីធ្លីដ៏រ៉ាំរ៉ៃជាមួយនឹងក្រុមហ៊ុន KDC របស់ភរិយារដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលលោកសុយសែមបានចេញតវ៉ាជាថ្មីនៅថ្ងៃទី11ខែមិថុនានេះ
ដំណាងអ្នកតវ៉ាម្នាក់នៅភូមិឡពីងអ្នកស្រីអ៊ុំសុភីរៀបរាប់ថាតាំងតែពីព្រឹកព្រលឹមតំណាងពលរដ្ឋ13នាក់បានយកញ៉ាត់ទៅដាក់ជូនលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅឯភូមិមកគ្រឹះស្ថិតនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលក៏ប៉ុន្តែមន្ត្រីយាមនៅទីនោះមិនអនុញ្ញាតឲ្យចូលហើយប្រាប់ពួកគាត់ឲ្យទៅដាក់នៅខុទ្ទកាល័យលោកហ៊ុនសែននៅក្រោមដើមពោធិ៍ទល់មុខវត្តបទុមអដីវិញចំនួនដីធ្លីរវាងក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងដែលជាភរិយាលោកសុយសែមជារដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលជាមួយប្រជាពលរដ្ឋនៅឃុំតាចេះស្រុកកំពង់ត្រឡាចបានអូសបន្លាយអស់រយៈពេលជាង10ឆ្នាំមកហើយភាគីក្រុមហ៊ុនបានប្រើវិធីសាស្ត្រនៅក្នុងការដោះស្រាយបញ្ហាគឺប្រើទាំងទស្សនវិជ្ជាច្បាប់ទាំងការសម្របសម្រួលក្រៅប្រព័ន្ធតុលាការនិងពេលខ្លះមានប្រើអំពើហិង្សាផងក៏មានកាលពីឆ្នាំ2013មិនទាំងបានដោះស្រាយទំនាស់ដីធ្លីចប់ផងរបបលោកហ៊ុនសែនបានផ្ដល់ដីសម្បត្តិឲ្យទៅក្រុមហ៊ុនចិនថែមទៀតតំណាងប្រជាពលរដ្ឋអះអាងថាពួកគាត់នឹងចេញតវ៉ាដល់ដាក់ញត្តិតាមក្រសួងស្ថាប័នជាតិជាថ្មីបន្តទៀតដើម្បីឲ្យមានដំណោះស្រាយជូនពួកគាត់ស្របពេលដែលជីវភាពកាន់តែធ្លាក់ចុះដណ្ដាបខ្លាំងបាទលោកនាងជាទីមេត្រីងាកមកពីស្ថានភាពការងាររឿងនៅប្រទេសកម្ពុជារឿងកម្មករកាត់ដេរវិញអង្គការអន្តរជាតិខាងការងារ ILO ទើបតែបានបញ្ចប់សន្និសីទប្រចាំឆ្នាំរបស់ខ្លួនតាក់ទងទៅនឹងការពិនិត្យមើលការអនុវត្តអនុសញ្ញាអន្តរជាតិស្ដីពីការងារដែលរដ្ឋជាសមាជិកបានផ្ដល់សច្ចាប័នសន្និសីទការងារអន្តរជាតិនេះបានប្រព្រឹត្តទៅនៅទីក្រុងហ្សឺណែវប្រទេសស្វីសដែលមានអ្នកចូលរួមប្រមាណ 5,000 នាក់ចាប់ពីថ្នាក់ប្រធានាធិបតីនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីនិងតំណាងសហជីពមកពីប្រទេសជាង190ជុំវិញពិភពលោកគណៈកម្មការដឹកនាំកិច្ចប្រជុំនៃអង្គការអន្តរជាតិខាងការងារ ILO នេះបានដាក់កម្ពុជាស្ថិតនៅក្នុងកំណត់សម្គាល់លេខ2ដែលជាកម្រិតធ្ងន់ធ្ងរមួយដែលមានការរំលោភអនុសញ្ញាអន្តរជាតិលេខ105ទាក់ទងទៅនឹងការងារដោយបង្ខំក៏ប៉ុន្តែបញ្ហានេះត្រូវបានប្រតិភូក្រសួងការងារកម្ពុជាតវ៉ាជំទាស់បាទឥឡូវនេះដើម្បីជ្រាបបន្ថែមជំនាញបញ្ហានេះយើងនឹងជួបផ្ទាល់ជាមួយនឹងលោកអាត់ធុនម្ដងទៀតបាទបើតើលោកបានបកស្រាយខ្លះនៅក្នុងកម្មវិធីវិទ្យុតែឥឡូវនៅក្នុងកម្មវិធីទូរទស្សន៍យើងនឹងសួរព័ត៌មានបន្ថែមបញ្ជាក់ជំនាញរឿងនេះបាទសូមជម្រាបសួរលោកអាត់ធុនសូមជម្រាបសួរបាទបាទលោកអាត់ធុនលោកបានទៅចូលរួមនៅក្នុងកម្មវិធីនេះដែរឥឡូវនេះតើហេតុអ្វីបានជាខាងគណៈប្រតិភូរបស់ខាងកម្ពុជានឹងទៅជំទាស់ថាស្ថានភាពការងារមិនធ្លាក់ចុះដូចជាអ្វីជាការលើកឡើងនឹងការរកឃើញរបស់អង្គការនេះទេតើលោកមានអីបកស្រាយបន្ថែមលើរឿងនេះទេបាទអ្វីដែលខាងប្រតិភូតំណាងរដ្ឋាភិបាលកម្ពុជាបានជំទាស់ទៅនឹងការលើកឡើងរបស់គណៈកម្មការរបស់អង្គការ ILO នឹងគឺដោយសារតែខាងគណៈកម្មការនៅក្នុងអង្គការ ILO នេះគឺបានលើកឡើងកម្ពុជាគឺជាប្រទេសមួយដែលមានការរំលោភទៅលើអនុសញ្ញាលេខ105ហើយខាងរដ្ឋាភិបាលបានបញ្ជាក់ថាបច្ចុប្បន្ននេះគឺខាងកម្ពុជាមិនមានការរំលោភទៅលើអនុសញ្ញាលេខ105ទេព្រោះអនុសញ្ញាលេខ105គឺគេនិយាយអំពីការងារការលុបបំបាត់ការងារដោយបង្ខំហើយបន្ទាប់មកគឺគេបានស្នើឲ្យខាងអង្គការ ILO នេះពិនិត្យឡើងវិញអំពីការបកស្រាយពាក្យនៅក្នុងអនុសញ្ញាលេខ105នេះហើយបើតាមខ្ញុំពិនិត្យមើលអង្គការ ILO លើកឡើងគឺគេលើកឡើងលើចំណុច3ទី1គឺខាងរដ្ឋាភិបាលយើងនឹងគឺមិនអាចទប់ស្កាត់បានឬក៏មិនមានទាន់មានសមត្ថភាពនៅក្នុងការការងារដោយដូចថាការជួយដូរមនុស្សការជួយដូរភេទអីពាក់ព័ន្ធនឹងកម្មករចំណាក់ស្រុកទៅប្រទេសថៃនិងកម្មករចំណាក់ស្រុកទៅប្រទេសម៉ាឡេស៊ីនោះគឺថាមានអំពើហិង្សាមានអីកើតឡើងជាបន្តបន្ទាប់នឹងហើយផ្នែកទី2គឺការបំផិតសិទ្ធិសេរីភាពនឹងកម្មករតាមពីគុណហើយគឺថាការដាក់សម្ពាធទៅដល់កម្មចំពោះចូលរួមការធ្វើគុតដែលខ្ញុំបានឃើញអ្វីដែលអង្គការចឹងនឹងបានបន្តដល់ខាងរដ្ឋាភិបាលប៉ុន្តែទោះបីយ៉ាងណាបានជាស្ដីណែនាំក៏ដូចជាអនុសាសន៍សម្រាប់រដ្ឋាភិបាលដែរបន្ទាប់ពីកិច្ចប្រជុំចប់លោកអាត់ធុនតាមពិតទៅអ្វីដែលលោកមានប្រសាសន៍មិញហ្នឹងគឺការវាតម្លៃហ្នឹងគឺមានលក្ខណៈវិនិច្ឆ័យដល់ទៅ3ចំណុចនៅក្នុងនោះរួមមានទាំងការរដ្ឋបတ်សិទ្ធិសេរីភាពការបំបិតសិទ្ធិសេរីភាពខាងសហជីពកម្មករដូចជាការតវ៉ាតើការធ្វើការវាតម្លៃនេះរបស់ខាង
គណៈកម្មការរួមដែលគេធ្វើនេះគឺរយៈពេល2ឆ្នាំណាដល់ត្រឹមឆ្នាំណាព្រោះបើតាមមើលអ្វីដែលឃើញរបបលោកហ៊ុនសែនដែលកំពុងតែធ្វើហ្នឹងគឺយុទ្ធនាការរបស់គាត់ហ្នឹងគឺចោះជួបកម្មករដើម្បីសម្លេងឆ្នោតហ្នឹងគឺចាប់ផ្ដើមធ្វើសន្ធាប់ណាគឺនៅពេលដែលចុងឆ្នាំជាពិសេសគឺចាប់ផ្ដើមពីរំលាយគណៈបកសង្គ្រោះជាតិមកតើការវិតម្លៃនេះគឺសម្រាប់ឆ្នាំ2017ឬក៏យ៉ាងដូចម្ដេចបាទបច្ចុប្បន្នទៅគឺគេកំណត់យកសម្រាប់ឆ្នាំ2018ហ្នឹងគេពិនិត្យមើលរបាយការណ៍ឆ្នាំ2017ជាធំហើយគេពិនិត្យមើលការវិវត្តផ្សេងផ្សេងទៀតរហូតដល់ខែ6នៃឆ្នាំ2018នេះហើយគណៈកម្មការ ILO នេះបើតាមយើងដឹងគឺគេបានកំណត់យកអនុសញ្ញាលេខ105ដើម្បីឲ្យកម្ពុជាឆ្លើយបំភ្លឺហ្នឹងគឺតាំងពី2ខែមុនអញ្ចឹងនេះគឺជាព័ត៌មានដែលគាត់ទទួលបានអំពីបណ្ដឹងទាំងឡាយដែលស្នើឡើងតាមរូបភាពផ្សេងៗតាមអង្គការសង្គមស៊ីវិលតាមសហគមន៍តាមខាងអ្នកពាក់ព័ន្ធឬក៏តាមអីផ្សេងៗដែលគេជាមជ្ឈបាយដែលផ្ដំទៅអង្គការ ILO តាមរយៈសន្សុតនេះហ្នឹងគឺជាការរកបកប៉ុន្តែឆ្នាំ2017បើខ្ញុំពិនិត្យមើលជាក់ស្ដែងតាំងពីឆ្នាំ2004រហូតដល់ឆ្នាំ2017នេះគឺជាច្រើនគឺបដអារម្មណ៍ទៅលើតែការរើសអើងនិងការរំលោភលើសេរីភាពសហជីពដែលគេចោទប្រកាន់ double foot note ដូចគ្នាតែទៅលើអនុសញ្ញាលេខ87ទៅវិញហើយនៅក្នុងនោះរួមទាំងការអនុវត្តសិទ្ធិសេរីភាពសហជីពការបង្កើតច្បាប់សហជីពការមិនទាន់មានលទ្ធភាពរបស់រដ្ឋក្នុងការរកហេតុការសម្រាប់អ្នកសហជីពដូចជាលោកជាវិជាហិវធីរស្វាន់ដេតនិងកម្មការងារដែលអាសកម្មមួយចំនួនទៀតដែលអត់ទាន់ដោះស្រាយបានហ្នឹងហើយឆ្នាំនេះគឺដូចខ្ញុំបានលើកឡើងថាជាទូទៅគឺខាងគណៈកម្មការបានស្នើឲ្យខាងរដ្ឋាភិបាលនេះគឺពិនិត្យមើលស្ថានភាពដែលពាក់ព័ន្ធនឹងអនុសញ្ញាលេខ105ហើយដែលរដ្ឋាភិបាលយើងបានបញ្ជាក់ថាកម្ពុជាមិនមានការងារដែលបង្ខំឬស្អីនៅក្នុងប្រទេសទេអញ្ចឹងឲ្យពិនិត្យឡើងវិញអញ្ចឹងគឺមានការខ្វែងគំនិតគ្នានៅក្នុងកិច្ចប្រជុំនោះបាទលោកអាធុនបើសិនជានៅក្នុងករណីដែលខាងកិច្ចប្រជុំបានរកឃើញឲ្យដាក់ចំណាត់ថ្នាក់កត់សម្គាល់ថាប្រទេសកម្ពុជានឹងគឺកម្រិតទី2ដែលមានលក្ខណៈធ្ងន់ធ្ងរតាក់ទងជាមួយនឹងសិទ្ធិការងារអីចឹងចោះបើសិនជាខាងភាគីកម្ពុជានៅតែប្រកាន់ចំហថាខ្លួនមិនមានការរំលោភទេតើអ្វីដែលជាផលវិបាកនៃការដែលខាងកិច្ចប្រជុំរកឃើញដូច្នេះខាងកម្ពុជាតវ៉ាការពារថាមិនមានទេតើវាអាចនឹងមានជាភ្នាក់ងារកម្មផលវិបាកអីតកតងជាមួយនឹងការរឹតបន្តឹងឬក៏ការដាក់ទណ្ឌកម្មឬក៏អនុសាសន៍អ្វីដែលជាទណ្ឌកម្មវិន័យអីទេសម្រាប់ប្រទេសកម្ពុជានៅក្នុងការដែលបើសិនជាមិនកែប្រែចំណុចដែលគេលើកឡើងនេះជាទូទៅអង្គការ ILO គឺជាអង្គការមួយដែលមានលក្ខណៈត្រីភាគីហើយការសួរដេញដោលនៅក្នុងសំណុំរឿងនៃប្រទេសមួយមួយត្រូវបានឆ្លើយដោយត្រីភាគីបើទោះបីជាខាងរដ្ឋាភិបាលមានការជំទាស់ប៉ុន្តែភាគីខាងកម្មករហើយនិងភាគីខាងសហជីពឬភាគីមួយចំនួនទៅពាក់ព័ន្ធបានលើកឡើងថាពិតជាមានផ្នែកខ្លះដែលទោះបីជាមិនចំទៅក្នុងតាមអ្វីដែលបានលើកឡើងនៅក្នុងអនុសញ្ញាតែ105ទាំងអស់ប៉ុន្តែផ្នែកខ្លះដូចជាពាក់ព័ន្ធត្រីភិបសហជីពនិងពាក់ព័ន្ធនឹងការដាក់ទណ្ឌកម្មចំពោះការធ្វើការតវ៉ាហ្នឹងគឺមាននៅក្នុងកម្ពុជាហើយជាទូទៅបើសិនជាកម្ពុជាហ្នឹងមិនប្រកអនុវត្តប៉ុន្តែកម្ពុជានេះមិនអាចរកអ្វីដែលបង្ហាញទៅអង្គការ ILO បានគឺអង្គការ ILO នឹងបន្តដាក់ប្រទេសហ្នឹងនៅក្នុងគេថា double footnote បែបនេះនៅក្នុងការអនុវត្តលក្ខខណ្ឌការងារទៅស្តង់ដារការងារហ្នឹងអត់ទាន់បានល្អហើយបើសិនជាវាធ្ងន់ធ្ងរឬក៏អាចនិយាយថាវាធ្ងន់ធ្ងរនឹងរហូតដល់គេដាក់នៅក្នុងបញ្ជីខ្មៅអានឹងវាជារឿងផ្សេងទៀតប៉ុន្តែគាត់ថាជាទូទៅបញ្ជីខ្មៅឬក៏ថាប្លេកលីសនេះมันងាយនៅក្នុងការដាក់ទេព្រោះយើងមើលទៅតាមខ្ញុំចូលរួមនៅសន្សិទ្ធនៅរយៈពេល 3-4 ឆ្នាំយើងឃើញតែឃើញគេដាក់នៅប្រទេសភូមាមួយនៅពេលដែលស្ថានភាពនៅភូមានោះមានការរំលោភធ្ងន់ធ្ងរទៅលើគ្រប់បែបយ៉ាងទាំងអស់អង្គការ ILO បានដាក់ប្រទេសនេះនៅក្នុងប្លេកលីសហើយបន្តមកគឺថាកាត់ផ្ដាច់រាល់ការតំណែងតំណងការងារពាណិជ្ជកម្មនិងនយោបាយទាំងអស់ហើយរហូតដល់ប្រទេសនេះអាចកោហើយរហូតដល់ចុងក្រោយនេះគឺភូមិមាបានដកចេញពីប្លេកលីសហើយគឺទៅជាប្រទេសមួយធម្មតាវិញបន្ទាប់ពីធ្វើការដែលដោះស្រាយបញ្ហានយោបាយនិងការងារចប់ហើយឆ្នាំនេះភូមិមាក៏ចូលនៅក្នុង double footnote វិញទៀតដោយសារតែការអនុវត្តសិទ្ធិការងារ
សេរីភាពសហជីពនិងបញ្ហានៅក្នុងមួយចំនួនហ្នឹងអត់ទាន់បានល្អដែរបាទលោកអាធនខ្ញុំមានសំណួរចុងក្រោយមួយគឺតកតងជាមួយនឹងដំណោះស្រាយទៅអនាគតឥឡូវនេះបើទោះបីជាខាងរដ្ឋាភិបាលបានតបទៅយ៉ាងម៉េចក៏ដោយចុះក៏ប៉ុន្តែបើតាមមើលច្បាប់ដែលចេញមកថ្មីតកតងជាមួយនឹងប្រាក់ឈ្នួលអបបរមាក៏ដូចជាការដែលទើបតែអនុវត្តបញ្ញត្តិថ្មីហ្នឹងក៏មានការរឹតបន្តឹងច្រើនទៅលើខាងសិទ្ធិសហជីពនិងខាងកម្មករខាងវិស័យកាត់ដេរនិងវាយនភ័ណ្ឌអីអញ្ចឹងតើចំពោះលោកអាធុនដែលតំណាងឲ្យសហជីពកម្មករជាច្រើនដែរខាងអេក្រីតហ្នឹងតើយល់ថានឹងអាចមានស្ថានភាពធូរស្បើយទេនៅពេលដែលមានការបញ្ជាក់ពីខាងគណៈកម្មការខាងកិច្ចប្រជុំនៅប្រទេសបរទេសដូច្នេះហើយលោកបានចូលរួមបានអីអញ្ចឹងតើរំពឹងថានឹងមានអីប្រែប្រួលទេមើលទៅឃើញការឆ្នាំ2017គឺមានការចុះមកត្រួតពិនិត្យដល់សុខខ្មែរវិជូន Contact Direct Mission ហើយក៏ដូចជាគណៈកម្មការស្តង់ដារគឺបានស្នើរដ្ឋាភិបាលធ្វើផែនទីបង្ហាញផ្លូវដែរប៉ុន្តែឃើញថារដ្ឋាភិបាលអត់ទាន់បានធ្វើទេគឺទើបតែកិច្ចប្រជុំម្ដងហើយផែនទីបង្ហាញផ្លូវលើការអត់ទាន់មានទេហើយចំពោះឆ្នាំ2018នេះគឺបញ្ហាថ្មីកើតឡើងទៀតអញ្ចឹងខ្ញុំគិតថាបើសិនជារដ្ឋាភិបាលបានយកចិត្តទុកដាក់ហើយនៅបន្តស្ថានភាពនេះនៅដដែលបានន័យថាស្ថានភាពដែលលក្ខខណ្ឌឬក៏អ្វីដែលយើងរំពឹងថាមានការកែប្រែខ្ញុំគិតថាប្រហែលជាមិនអាចមានលក្ខណៈប្រសើរទេអញ្ចឹងទោះតែរដ្ឋាភិបាលពិនិត្យឡើងវិញចំពោះអនុសាសន៍យ៉ាង10ចំណុចរបស់អង្គការ ILO ហើយជាពិសេសគឺអនុសាសន៍ឆ្នាំថ្មីនេះឆ្នាំ2018នេះគឺពាក់ព័ន្ធឲ្យបង្កើតច្បាប់ឬក៏ធ្វើវិសោធនកម្មច្បាប់ឬក៏អនុវត្តនឹងធ្វើទានាថាកម្ពុជាមានការងារដែលបង្ខំដែលរំលោភទៅលើអនុសញ្ញាលេខ105ស្តីអំពីការទប់ស្កាត់ការងារដែលហើយមួយទៀតគឺគេឲ្យរដ្ឋាភិបាលហ្នឹងគឺទទួលយកគណៈកម្មការបច្ចេកទេសរបស់អង្គការ ILO ដើម្បីពិនិត្យរៀបចំច្បាប់និងការពិនិត្យមើលការអនុវត្តរបស់ខ្លួនរួមទាំងធ្វើរបាយការណ៍លម្អិតពីការវិវត្តនៃការអនុវត្តរបស់កម្ពុជាទៅអង្គការ ILO ផងអញ្ចឹងខ្ញុំគិតថាវាអាស្រ័យទៅលើឆន្ទៈរដ្ឋាភិបាលដឹងថារដ្ឋាភិបាលចង់ដោះប៉ុណ្ណាប៉ុន្តែឃើញបច្ចុប្បន្ននេះនៅពេលដែលខាងក្រុមរដ្ឋាភិបាលចុះទៅតាមរោងចក្រសហគមន៍នោះគឺថាពាក់ព័ន្ធបញ្ហាសន្តិសុខសង្គមបញ្ហាទូទៅគឺមានការដោះស្រាយប៉ុន្តែពាក់ព័ន្ធសេរីភាពសហជីពក៏ដូចជាការសហជីពជាប់បណ្ដឹងឬក៏ការរៀបចំច្បាប់កែប្រែច្បាប់ដើម្បីឲ្យប្រសើរឃើញថាអត់ទាន់មានឃើញថាការកែប្រែផ្នែកនេះច្រើននេះបាទបាទអរគុណលោកអាត់ធុនបាទសូមជម្រាបលាបាទសូមជម្រាបលាបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងទឹកតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយផ្ទាល់ចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទឌួងណារ៉េតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា